បាទចាបេប៊ីអានតែលាក់ពងហើយយ៉ាងឃើញលឹកគឺគឺគឺពេងហើយចិត្តអូរបស់ដល់ពេលនេះបាទចង្រិតនេះគឺដល់ពេលត្រូវចាប់ទៀតហើយបងប្អូន30 40ថ្ងៃទៀតហើយបាទបាទយោចង្រិតអាឡាវទៅផ្ទះហ្នឹងទៅផ្ទះ